លោកយាយលោកតាព្រមទាំងពុទ្ធបរិស័ទដែលអញ្ជើញមកដើម្បីនឹងត្រៀមបាយណាត្រៀមបាយបាទដាក់បាទណាអញ្ជើញយើងរាប់បាទសិនណាបាទសូមអញ្ជើញណាសូមអញ្ជើញ Yeah.